ចាយើងងាកទៅចាប់អារម្មណ៍ព័ត៌មានសេដ្ឋកិច្ចអន្តរជាតិវិញម្តងដែលតេតតងទៅនឹងតម្លៃភាគហ៊ុនចាក្រុមហ៊ុនអចលនទ្រព្យនៅខាងសហរដ្ឋអាមេរិកនៅតែបន្តធ្លាក់ចុះខណៈពេលដែលសហរដ្ឋអាមេរិកមិនទាន់មានចំណាត់ការទៅលើការទម្លាក់ថ្លៃយកពន្ធលើវិស័យអចលនទ្រព្យនេះ ចំណែកឯក្រុមហ៊ុនរបស់ក្រុមហ៊ុនមួយចំនួនសហរដ្ឋអាមេរិកនៅពេលបំណែកខែសីហានេះបានធ្លាក់ចុះចំនួនសូន្យកដាសញ្ញាចិត្តភាគរយក្រុមហ៊ុន S&P 500 Index បានធ្លាក់ចុះចំនួនសូន្យកដាសញ្ញា30%ក្រុមហ៊ុន Nasdaq Composite បានធ្លាក់ចុះចំនួនសូន្យកដាសញ្ញា35%ចំពោះការធ្លាក់ចុះតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុននេះបានកើនឡើងដោយសារតែរដ្ឋាភិបាលនៅតែបន្តយកពន្ធអចលនទ្រព្យក្នុងកម្រិតពន្ធដារដែលរុញច្រានឲ្យតម្លៃអ
ដែលមានការប្រកួតប្រជែងខ្ពស់ក្នុងតំបន់អាមេរិកឡាទីនដោយក្រុមហ៊ុននេះបានអះអាងថាការលក់រថយន្តរបស់ខ្លួននៅក្នុងបណ្ដាប្រទេសក្នុងតំបន់អាមេរិកឡាទីនដែលជាប្រទេសមានសេដ្ឋកិច្ចធំជាងគេនៅក្នុងតំបន់នេះមានកម្រិតទាបជាងការរំពឹងទុក លោកហូហ្គាន់ដែលធ្លាប់បម្រើការនៅប្រទេសប្រេស៊ីលនៅពេលដែលលោកនៅជាអ្នកគ្រប់គ្រងទូទៅរបស់ក្រុមហ៊ុន GM បានបន្តដឹងថាក្រុមហ៊ុន Toyota ត្រូវបង្កើនសមត្ថភាពផលិតរថយន្តបន្ថែមទៀតនៅប្រទេសប្រេស៊ីលក៏ដូចជានៅប្រទេសមិចស៊ីផងដែរលោកបានបន្តទៀតថាក្រុមអតិថិជនក៏ត្រូវការផលិតផលថ្មីៗសម្រាប់ការដាក់លក់នៅប្រទេសប្រេស៊ីលហើយបច្ចុប្បន្នក្រុមហ៊ុន Toyota កំពុងតែសាងសង់រោងចក្រដំឡើងរថយន្តទី3របស់ខ្លួ
ក្នុងឆ្នាំ2013នេះដែលមានចំនួនប្រមាណជាជាង7%. កំណើនសេដ្ឋកិច្ចរបស់ប្រទេសហ្វីលីពីនបានកើនឡើងខ្ពស់ជាង7%នៅក្នុងរយៈពេល4ត្រីមាសជាប់គ្នាដែលទប់ទល់នឹងការធ្លាក់ចុះនៃសេដ្ឋកិច្ចប្រចាំតំបន់ដើម្បីពង្រឹងទូរនីតិរបស់ខ្លួនក្នុងនាមជាប្រទេសដែលសម្រេចបានកំណើនសេដ្ឋកិច្ចខ្ពស់ជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ក្រុមប្រឹក្សាជាតិសម្របសម្រួលស្ថិតិរបស់ហ្វីលីពីនបានឲ្យដឹងនៅទីក្រុងម៉ានីលកាលពីថ្ងៃម្សិលមិញថាកំណើនផលិតផលក
ប្រទេសហ្វីលីពីនកំពុងគាំទ្រនឹងការធ្លាក់ចុះនៃសេដ្ឋកិច្ចក្នុងតំបន់ដែលបានជំរុញឲ្យក្រុមអ្នកបង្កើតគោលនយោបាយនៅតាមប្រទេសមួយចំនួនក៏ដូចជាខាងប្រទេសថៃម៉ាឡេស៊ីនិងប្រទេសឥណ្ឌូនេស៊ីទម្លាក់ការព្យាករណ៍កំណើនសេដ្ឋកិច្ចនៅក្នុងឆ្នាំ 2013នេះ